بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي السلام عليكم ورحمة الله وبركاته شكور كرام نوكن جب الله سبحانه وتعالى صلوات نن سلام لو نبي صلى الله عليه وسلم رسام مرية جن كرانيយើងមើលឃើញថាមានការបញ្ចេញយោបល់យ៉ាងច្រើនជាពិសេសតាក់ទងនឹងក្នុងបណ្ដាញសង្គម Facebook តាក់ទងនឹងជំងឺកូវីដ-មានអ្នកខ្លះដោយសារតែគាត់យល់ថាគាត់ជឿជាមួយនឹងអល់ឡោះ Subhanahu wa Ta'ala អញ្ចឹងគាត់ហ៊ាននិយាយថាគាត់មិនខ្លាចទេជំងឺកូវីដ-គាត់ខ្លាចអល់ឡោះអញ្ចឹងគាត់មិនរកវិធីសាស្ត្រទប់ស្កាត់ឬក៏ការពារពីជំងឺកូវីដ-ឬក៏ជំងឺរាកក្បាត់អ្វីទាំងអស់ដែលគាត់អាងថាគាត់ជឿជាមួយនឹងអល់ឡោះ Subhanahu wa Ta'ala ហើយក៏មានអ្នកខ្លះក៏បដិសេធរឿងនេះរហូតដល់បដិសេធជ្រុលផ្ទុយនឹងគោលការណ៍មួយនេះរហូតដល់បដិសេធជ្រុលអញ្ចឹងយើងចង់បង្ហាញថាការជជែកគ្នានៅត្រង់ចំណុចនេះគឺកើតឡើងដោយបញ្ហាមួយដែលតកតោនឹងអ៊ីម៉ានជាមួយនឹងកដកដរនៅពេលដែលពួកគាត់មិនមានអ៊ីម៉ានច្បាស់លាស់តកតោនឹងកដកដរស្របតាមគម្ពីរកូរ៉ានរបស់អល់ឡោះស៊ូភានាហូវតាអាឡាស្របតាមសុណាព្រះបានអបីយោសលឡោះអាឡៃហ៊ីវ៉ាសាឡាំធ្វើឲ្យគាត់ជោជែកឬក៏ធ្វើឲ្យគាត់បញ្ចេញមតិផ្ទេសផ្ដាស់ផ្ទុយពីអ្វីដែលមានបញ្ជាក់នៅក្នុងកូរ៉ានផ្ទុយពីអ្វីដែលមានបញ្ជាក់នៅក្នុងសុណាះរបស់អបីយោសលឡោះអាឡៃហ៊ីវ៉ាសាឡាំដូចយើងដឹងទាំងអស់គ្នាហើយថាយើងមិនអាចបញ្ចេញមតិអ្វីតកតងនឹងសាសនាអ៊ីស្លាមលុះត្រាតែយើងបានដឹងយ៉ាងច្បាស់លាស់លុះត្រាតែយើងមានចំណេះដឹងតើទៅនៅរឿងហ្នឹងពីព្រោះអ្វីដែលយើងនិយាយនឹងត្រូវអល់ឡោះស៊ូភានាហូវតាអាឡាសួរចម្លើយនៅថ្ងៃក្រោយអញ្ចឹងហេតុដូច្នេះហើយយើងមិនអាចនិយាយតែផ្ដេសតែផ្ដាស់ឬក៏និយាយតាមចិត្តចង់និយាយដើម្បីឲ្យស្របតាមអ្វីដែលយើងចង់ឲ្យស្របតាមអ្វីដែលមនុស្សភាគច្រើនគាត់ពេញចិត្តនោះទេអញ្ចឹងយើងមុននឹងយើងនិយាយអ្វីមួយយើងគួរតែមានភស្តុតាងច្បាស់លាស់បញ្ជាក់នៅក្នុងគម្ពីរកូរ៉ានហើយនិងបញ្ជាក់នៅក្នុងសុណាហ៍របស់នាវីយើងសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំរួមជាមួយនឹងការពន្យល់របស់អ៊ុលអាម៉ាសាឡាហ្វដែលមានបណ្ដាសាហាបាតតាប៊ីអ៊ីនតាប៊ីតាប៊ីអ៊ីននិងអ៊ុលអាម៉ាផ្សេងៗទៀតដែលគាត់បានពន្យល់ទៅក្នុងរឿងហ្នឹងអញ្ចឹងដើម្បីជាការបកស្រាយឲ្យបានយល់ច្បាស់លាស់ខ្ញុំចង់លើកយករឿងអ៊ីម៉ានជាមួយនឹងកដកដាត់ដើម្បីឲ្យបងប្អូនទាំងអស់គ្នាធ្វើការស្វែងយល់និងសិក្សាបន្ថែមតទៅនឹងរឿងនេះដើម្បីកុំឲ្យការនិយាយមានការលើកខ្វះឬក៏យ៉ាងណានោះខ្ញុំសូមអាននៅលើនៅសភៅនេះអានសភៅមួយនេះចំណងជើងថា
aqidah ahli sunnah wal jamaah aqidah ahli sunnah wal jamaah អញ្ចឹងសៀវភៅនេះគឺជាការរៀបរៀងរបស់អ៊ីម៉ាមមូហាម៉ាត់ប៊ីនសាលីអាល់អូសៃមីនហើយត្រូវបានបកប្រែជាភាសាខ្មែររួចហើយត្រូវបានបកប្រែជាភាសាខ្មែររួចហើយអញ្ចឹងខ្ញុំនឹងអាននៅក្នុងសៀវភៅនេះហើយនឹងពន្យល់បន្ថែមតិចតួចដើម្បីឲ្យបងប្អូនកាន់តែយល់ច្បាស់តកតោងនឹងរឿងនេះអញ្ចឹងខ្ញុំសូមអានទាំងស្រុងតាមបិស្មិលឡាហ៍រ៉ហ្មានីរ៉ាហ៊ីមអញ្ចឹងសៀវភៅនេះគឺនិយាយអំពីអាកីដានិយាយអំពីអ៊ីម៉ានទាំង6ប្រការប៉ុន្តែខ្ញុំបានរៀបរាប់ពីដំបូងមកទេគឺខ្ញុំចាប់ផ្ដើមពីអ៊ីម៉ានទីរុកុនទី6បណ្ដាលគឺអ៊ីម៉ានជាមួយនឹងកដកដតដែលអ៊ីម៉ានជាមួយនឹងការរៀបចំឬការកំណត់ល្អនិងអាក្រក់អំពីអល់ឡោះស៊ុបហានៅវតាឡាចឹងអ៊ីម៉ានចំពោះកដកដតរបស់អល់ឡោះស៊ុបហានៅវតាឡាបានន័យថាយើងមានអ៊ីម៉ានឬក៏យើងមានជំនឿយ៉ាងច្បាស់លាស់ចំពោះកដនិងកដតបានន័យថាគឺការកំណត់របស់អល់ឡោះស៊ុបហានៅវតាឡាទាំងល្អនិងអាក្រក់ការកំណត់របស់អល់ឡោះស៊ុបហានៅវតាឡាលើអ្វីដែលកើតមានទាំងអស់ស្របតាមការដឹងឬក៏ស្របតាមអិលមូរបស់អល់ឡោះស៊ុបហានាហូវតាឡានិងហិកម៉ាត់របស់អល់ឡោះស៊ុបហានាហូវតាឡាអញ្ចឹងអ្វីដែលកើតមានឡើងនៅក្នុងឌុនយ៉ានេះទាំងល្អទាំងអាក្រក់ឬអ្វីទាំងអស់អ្វីដែលកើតមានអ្វីដែលមិនកើតមានហើយអ្វីដែលនឹងកើតមានអ្វីទាំងអស់នោះគឺជាការកំណត់ការរៀបចំរបស់អល់ឡោះស៊ុបហានាហូវតាឡាជាងដូចតែចាស់ៗពីដើមគាត់និយាយថាកម្រើកស្ងៀមទាំងអស់គឺអល់ឡោះស៊ុបហានាហូវតាឡាគឺមកអំពីអល់ឡោះស៊ុបហានាហូវតាឡាគឺការរៀបចំអំពីអល់ឡោះស៊ុបហានាហូវតាឡានឹងការកំណត់របស់អល់ឡោះស៊ុបហានាហូវតាឡាជាងតកតនឹងអ៊ីម៉ានជាមួយកដកដតអញ្ចឹងសូមនិយាយម្ដងទៀតអញ្ចឹងយើងដែលយើងថាមានអ៊ីម៉ានជាមួយនឹងកដកដតបានន័យថាយើងជឿថារាល់អ្វីទាំងអស់ដែលកើតមានឡើងគឺស្របតាមការដឹងរបស់អល់ឡោះស៊ុបហានាតាឡាស្របតាមការកត់ត្រារបស់អល់ឡោះស៊ុបហានូវតាឡាហើយគ្មានអ្វីមួយដែលកើតមានឡើងនៅលើផែនដីនេះហើយនឹងនៅលើគ្រប់កន្លែងទាំងអស់នៅគ្រប់កន្លែងទាំងអស់គឺសត្វតែជាការរៀបចំរបស់អល់ឡោះស៊ុបហានាហូវតាឡាហើយតកតងនឹងអ៊ីម៉ានជាមួយនឹងកតកដាប់នេះទៀតអញ្ចឹងដូចតែយើងបានដឹងអបាញ់មិញថាយើងមិនអាចចេះតែនិយាយដេកផ្ដាស់នោះទេជាពិសេសតកតងនឹងរឿងកតកដាប់នេះពីព្រោះវាជាអាចកំបាំងរបស់អល់ឡោះស៊ុបហានាហូវតាឡាគ្មាននរណាម្នាក់អាចដឹងថានឹងកើតមានរឿងអ្វីឡើយនៅថ្ងៃខាងមុខដូច្នេះវាជាអាចកំបាំងអញ្ចឹងយើងមិនអាចចេះតែនិយាយដោយមិនដោយគ្មានអិលមូយើងមិនអាចចេះតែនិយាយដោយគ្មានផុសតាកបញ្ជាក់អំពីកូរ៉ាននិងសុណាហ៍នោះទេអញ្ចឹងដើម្បីឲ្យអ៊ីម៉ានរបស់យើងកាន់តែខ្លាំងដើម្បីឲ្យអ៊ីម៉ានរបស់យើងមានលក្ខណៈសមរម្យស្របតាមអ្វីដែលអល់ឡោះចង់បានស្របតាមគម្ពីរកូរ៉ាននិងស្របតាមសុណាហ៍របស់នប៊ីយើងសុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាំអ៊ូឡាម៉ាគាត់បានរៀបចំអ៊ូឡាម៉ាគាត់បានរៀបចំឲ្យដើម្បីឲ្យមានការងាយស្រួល
ដល់អ្នកដែលរៀនដល់អ្នកដែលសិក្សាដល់អ្នកដែលមានអ៊ីម៉ានដើម្បីយើងងាយស្រួលក្នុងការមានអ៊ីម៉ានអញ្ចឹងគាត់បានបែងចែកទៅជា4លំដាប់នៃការមានអ៊ីម៉ានជាមួយនឹងអ៊ីម៉ានជាមួយនឹងកដនឹងកដគាត់បែងចែកទៅជា4អញ្ចឹងប្រសិនបើយើងយល់4ប្រការនេះច្បាស់លាស់ពិតប្រាកដណាស់យើងខ្លាចជាអ្នកដែលមានអ៊ីម៉ានជាមួយនឹងកដកដរដែលពិតប្រាកដយើងខ្លាចជាអ្នកដែលមានអ៊ីម៉ានជាមួយនឹងកដកដរដោយដែលអល់ឡោះស៊ុបហានតាអាឡាចង់បានគឺស្របតាមអ្វីដែលមាននៅក្នុងគម្ពីរកូរ៉ាននិងស្របតាមអ្វីដែលនៅមាននៅក្នុងសុណាះរបស់ណាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំអញ្ចឹងអ៊ូឡាម៉ាក៏រៀបចំ4ប្រការនេះដើម្បីជាការងាយស្រួលដល់យើងក្នុងការយល់ដើម្បីងាយស្រួលដល់យើងក្នុងការមានអ៊ីម៉ានជាមួយនឹងកដកដរចុះ4ប្រការឬក៏4លំដាប់លំដាប់ទី1គឺអេលមូអេលមូយ៉ាងម៉េចបានន័យថាគឺយើងត្រូវជឿឬក៏យើងត្រូវមានអ៊ីម៉ានថាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដឹងរាល់ប្រការអ្វីៗទាំងអស់អ្វីទ្រង់ដឹងអ្វីដែលកើតមានរួចអ្វីដែលនឹងកើតមានអ្វីដែលត្រូវនឹងកើតមានហើយត្រូវកើតមានយ៉ាងដូចម្តេចបើមិនកើតមានតើវានឹងត្រូវជាយ៉ាងដូចម្តេចអញ្ចឹងដោយអ៊ីលមូអាហ្សាលីនិងអាបាឌីរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដែលការដឹងនោះមិនកើតមានឡើងថ្មីបន្ទាប់ពីការមិនដឹងបានន័យថាគាត់មិនមែនទៅនឹងដឹងក្រោយតែគេកើតក្រោយដែលរឿងនឹងកើតទេគាត់ដឹងមុនអ្វីនឹងទាំងអស់ហើយមិនទទួលរងនឹងការភ្លេចដែរបានន័យបន្ទាប់ពីគាត់អិលមូរបស់គាត់នេះគ្មានការរៀនហើយក៏មិនភ្លេចដែរគឺមិនភ្លេចដែរអញ្ចឹងលំដាប់ទី1គឺយើងមានចំណឿថាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដឹងរាល់អ្វីដែលកើតមានឡើងទាំងអស់អ្វីដែលមិនទាន់ជាកើតមានឡើងហើយអ្វីដែលនឹងកើតមានឡើងហើយកើតមានឡើងយ៉ាងដូចម្តេចគឺអ្វីទាំងអស់នោះគឺអល់ឡោះស៊ុបហានាតាឡាដឹងទាំងអស់អញ្ចឹងគាត់ដឹងតាំងពីអាហ្សាលីមកគាត់ដឹងតាំងពីអាហ្សាលីគាត់ដឹងតាំងពីអាហ្សាលីអញ្ចឹងអិលមូរបស់គាត់គឺជ្រួតជ្រាបរាល់អ្វីទាំងអស់មានអ្វីមួយដែលជាលក្ខអាចកំបាំងចំពោះគាត់ឡើយហើយគាត់ដឹងមុនតាំងពីអ្វីនឹងកើតមានឡើងទៅទៀតអញ្ចឹងដូចដែលយើងបានដឹងហើយថាអល់ឡោះស៊ុបហានាតាឡាបានមានបន្ទូលនៅក្នុងអាយត៍គូរស៊ីដូចដែលយើងបានដឹងមែនទេនៅអាយត៍គូរស៊ីអល់ឡោហ៊ូឡាអ៊ីឡាហ៍អ៊ីលឡាហ៍វ៉ាល់ហៃលកៃយូមឡាតាខូឌូហ៊ូស៊ីណាទូវ៉ាឡាណោមឡាហ៊ូម៉ាហ្វីសសមាវ៉ាទីវ៉ាម៉ាហ្វីលអរម៉ាន់ដាលឡាឌីយ៉ាឈ្វៅអ៊ិនដាហ៊ូអ៊ីឡាប៊ីអ៊ីឌនីយ៉ាឡាមូម៉ាបៃណៃឌីហ៊ីមអល់ឡោះតាម៉ាយ៉ាឡាមូម៉ាបៃណៃឌីហ៊ីមអល់ឡោះស៊ុបហានាហូវ៉ាតាឡាដឹងនៅអ្វីដែលនៅចំពោះមុខពួកគេនិងអ្វីដែលនៅពីក្រោយពួកគេអញ្ចឹងគាត់ដឹងទាំងអស់យ៉ាងឡាមួយបៃណៃឌីហ៊ីមវម៉ាខលហ្វហ៊ុមវ៉ាឡាយូហ៊ីតូនប៊ីឆៃអ៊ិនមិនអ៊ិលមីហ៊ីអ៊ីឡាប៊ីម៉ាឆាហើយគ្មាននរណាម្នាក់ដឹងអំពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាលើកលែងត្រឹមកម្រិតដែលអល់ឡោះស៊ុបហានាតាឡាចង់ឲ្យដឹងប៉ុណ្ណោះអញ្ចឹងអល់ឡោះស៊ុបហានាហូវ៉ាតាឡាដឹងជ្រួតជ្រាបសពគ្រប់បែបយ៉ាងពីយើងក៏ប៉ុន្តែយើងមិនបានដឹងអ្វីដែលតកតោនឹងគាត់លើកលែងត្រឹមកម្រិតដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានប្រាប់ប៉ុណ្ណោះអញ្ចឹងលើកលែងត្រឹមកម្រិតដែលអល់ឡោះស៊ុបហានាតាឡាបានប្រាប់ប៉ុណ្ណោះហើយនឹងមានតារាផ្សេងផ្សេងទៀតជាច្រើនដែលបញ្ជាក់ថាអល់ឡោះស៊ុបហានាហូវ៉ាតាឡាដឹងរាល់អ្វីទាំងអស់
អញ្ចឹងយើងសង្ខេបត្រឹមប៉ុណ្ណឹងនៅលំដាប់ទី2លំដាប់ទី2គឺយើងមានជំនឿជាមួយនឹងអាល់គីតាបាអាល់គីតាបាបានន័យថាគឺការកត់ត្រាបានន័យថាយើងត្រូវមានអ៊ីម៉ានយើងត្រូវមានជំនឿថាអល់ឡោះបានកត់ត្រាបានសរសេរទុកនៅក្នុងឡៅហុលម៉ាហ្វូសរាល់អ្វីអ្វីដែលកើតមានឡើងរហូតដល់ថ្ងៃគីយ៉ាម៉ាត់អញ្ចឹងលំដាប់ទី1មិញយើងជឿថាអ្វីអ្វីទាំងអស់គឺអល់ឡោះដឹងសិតក្រោមអិលមូរបស់អល់ឡោះស៊ូបានតាឡាលំដាប់ទី2គឺគាត់កត់ត្រាអ្វីអ្វីតាមអ្វីអ្វីដែលគាត់ដឹងទាំងអស់គឺគាត់កត់ត្រាទុកហើយជាស្រេចអ្វីអ្វីដែលនឹងកើតមានឡើងរហូតដល់ថ្ងៃគីយ៉ាម៉ាត់អល់ឡោះស៊ូបានហូវតាឡាបានមានបន្ទូលថាألم تعلم أن الله يعلم ما في السماء ألم تعلم أن الله يعلم ما في السماء والأرض إن ذلك في كتاب إن ذلك على الله يسير មានន័យថាតើអ្នកមិនបានដឹងទេឬអល់ឡោះស៊ុបហានាហូវតាអាឡាដឹងអ្វីអ្វីដែលនៅលើមេឃនិងអ្វីអ្វីដែលនៅលើដីនិងអ្វីអ្វីដែលនៅក្នុងមេឃនិងដីពិតប្រកបណាស់ទាំងអស់នោះត្រូវបានកត់ត្រានៅក្នុងគម្ពីរទាំងអស់នោះនៅក្នុងកត់ត្រានៅក្នុងគម្ពីរអញ្ចឹងគម្ពីរដែលអល់ឡោះស្មាតាឡាកត់ត្រានោះគឺឡៅហុលម៉ាហ្វូសគម្ពីរដែលអល់ឡោះស្មាតាឡាកត់ត្រាយើងឲ្យឈ្មោះថាឡៅហុលម៉ាហ្វូសពិតប្រកបណាស់រឿងទាំងនោះគឺមានភាពងាយស្រួលបំផុតសម្រាប់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអញ្ចឹងលំដាប់ទី2ឬក៏កម្រិតទី2នៃអ៊ីម៉ានរបស់យើងគឺយើងត្រូវជឿថាអ្វីអ្វីទាំងអស់ត្រូវបានកត់ត្រាហើយជាស្រេចទាំងល្អនិងអាក្រក់ហើយការកត់ត្រានេះគឺស្របតាមអ្វីដែលអល់ឡោះស៊ុបហានាតាឡាបានដឹងគឺស្របតាមអ៊ីលមូរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាលំដាប់ទី3លំដាប់ទី3គឺអាល់ម៉ាស៊ីអាលំដាប់ទី3គឺអាល់ម៉ាស៊ីអាអាល់ម៉ាស៊ីអាបានន័យថាការចង់បានន័យថាអ្វីអ្វីទាំងអស់គឺស្ថិតក្រោមការចង់របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាបានន័យថាយើងត្រូវមានអ៊ីម៉ានឬក៏មានជំនឿថាអល់ឡោះចង់ឲ្យកើតមានរាល់អ្វីអ្វីដែលមាននៅលើមេឃនិងនៅលើផែនដីនេះអញ្ចឹងអ្វីអ្វីដែលកើតមានឡើងនៅលើមេឃនិងផែនដីនេះគឺសុទ្ធតែជាការចង់របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាមិនមានអ្វីមួយដែលកើតឡើងដោយត្រង់មិនចង់ទេអ្វីដែលត្រង់ចង់កើតមានអ្វីដែលត្រង់មិនចង់គឺមិនអាចកើតមាននោះទេអញ្ចឹងដូចដែលយើងបានដឹងរាល់គ្នាហើយថាគ្មានអ្វីមួយដែលអាចកើតមានឡើងហើយអល់ឡោះស៊ុបហានាតាឡាដែលអត់ចង់នោះទេអ៊ីនណាម៉ាអម្រូហ៊ូអ៊ីដាអារ៉ាដាឆៃអានអៃយ៉ាគូលាលហ៊ូគុនហ្វៃយ៉ាគូនកិច្ចការរបស់អល់ឡោះស៊ុបហានាតាឡាគឺគាត់ចង់បានអ្វីគឺគាត់ថាគុននឹងកើតមានឡើងនេះគឺជាកិច្ចការរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអញ្ចឹងយើងរំលឹកសារឡើងវិញរបាប់ទី1អ៊ីលមូអ្វីអ្វីទាំងអស់គឺស្ថិតក្រោមការដឹងរបស់អល់ឡោះស៊ុបហានាតាអាឡាហើយអ្វីអ្វីទាំងអស់ត្រូវបានអល់ឡោះស៊ុបហានាតាឡាកត់ត្រាហើយជាស្រេចនិងលំដាប់ទី3អ្វីអ្វីទាំងអស់គឺស្ថិតក្រោមការចង់របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាលំដាប់ទី4លំដាប់ទី4លំដាប់ទី4គឺអលខលការបង្កើតការបង្កើតអញ្ចឹងបានន័យថាយើងត្រូវមានជំនឿថាអល់ឡោះជាអ្នកបង្កើតអ្វីអ្វីទាំងអស់អញ្ចឹងអ្វីអ្វីទាំងអស់ដែលកើតមានឡើង
ទាំងកាយវិការរបស់យើងទាំងពាក្យសម្ដីរបស់យើងទាំងអ្វីអ្វីទាំងអស់ដែលនៅជុំវិញខ្លួនយើងអ្វីអ្វីទាំងអស់ដែលកើតមានឡើងនៅលើមេឃនៅលើមេឃអ្វីអ្វីទាំងអស់ដែលកើតមានឡើងនៅលើផែនដីនេះគឺសត្វតាជាការបង្កើតរបស់ Allah Subhanahu Wa Ta'ala សត្វតាជាការរៀបចំរបស់ Allah Subhanahu Wa Ta'ala ដែលស្របតាមអ៊ីលមូរបស់គាត់ស្របតាមការកត់ត្រារបស់គាត់ស្របតាមការចង់បានរបស់ Allah Subhanahu Wa Ta'ala ជួយ Allah Subhanahu Wa Ta'ala បានមានបន្ទូលថា Allah Khaliq Kulli Shay Wa Huwa Ala Kulli Shay Wakeel Lahu Maqalidu As-Samawati Wal Ard មានន័យថាអល់ឡោះ Subhanahu Wa Ta'ala បង្កើតរាល់អ្វីអ្វីទាំងអស់អល់ឡោះ Subhanahu Wa Ta'ala បង្កើតរាល់អ្វីអ្វីទាំងអស់ហើយរាល់អ្វីអ្វីទាំងអស់ដែលទ្រង់បានបង្កើតនោះទ្រង់ជាអ្នកថែរក្សាអល់ឡោះ Subhanahu Ta'ala ជាអ្នកថែរក្សាកូនសោមេឃជាច្រើនជាន់នឹងផែនដីគឺជាកម្មសិទ្ធិរបស់ទ្រង់បានន័យថាអ្វីអ្វីទាំងអស់គឺជាកម្មសិទ្ធិរបស់អល់ឡោះ Subhanahu Wa Ta'ala គឺអ្វីអ្វីទាំងអស់គឺជាការបង្កើតរបស់អល់ឡោះ Subhanahu Wa Ta'alaអញ្ចឹងយើងរំលឹកម្ដងទៀតថា4ប្រការនៅក្នុងអ៊ីម៉ានជាមួយនឹងកតកដតប្រសិនបើយើងយល់ច្បាស់ពិតប្រកបណាស់យើងនឹងមិនវង្វេងដាច់ខាតពិតប្រកបណាស់យើងមិននឹងព្រៃខ្វាច់តកតងនឹងការមានជំនឿជាមួយនឹងអ៊ីម៉ានជាមួយនឹងកតកដតនេះទៅយើងរំលឹកឡើងវិញទី1គឺមានអ៊ីម៉ានថាអ្វីអ្វីទាំងអស់គឺស្ថិតក្រោមអ៊ីលមូរបស់ Allah Subhanahu Wa Ta'ala សិតក្រោមការដឹងរបស់ Allah Subhanahu Wa Ta'ala ទី2អ្វីអ្វីទាំងអស់គឺត្រូវបានកត់ត្រាហើយជាស្រេចអ្វីអ្វីទាំងអស់ត្រូវបានកត់ត្រាហើយជាស្រេចទី3អ្វីអ្វីទាំងអស់គឺសិតក្រោមការចង់របស់ Allah Subhanahu Wa Ta'ala ហើយនឹងទី4អ្វីអ្វីទាំងអស់គឺសិតក្រោមការបង្កើតរបស់ Allah Subhanahu Wa Ta'ala ចាប់4ប្រការនេះរួមមានប្រការដែលតកតងនឹងអល់ឡោះនិងប្រការដែលតកតងនឹងយើងទាំងអស់គ្នាដែលជាខ្ញុំបំរើមានសេចក្តីថារាល់ប្រការដែលកើតមានឡើងដោយខ្ញុំបំរើទាំងអស់ទាំងពាក្យសម្ដីទាំងទង្វើទាំងការបោះបង់បើយើងអត់ធ្វើអ្វីទង្វើដែលយើងអត់បានធ្វើសត្វតែត្រូវបានដឹងនិងបានសរសេរកត់ត្រាទុករួចជាស្រេចអល់ឡោះ Subhanahu Wa Ta'ala ចង់ឲ្យកើតមានឡើងនិងអល់ឡោះ Subhanahu Wa Ta'ala ជាអ្នកបង្កើតអេយើងនិយាយម្ដងទៀតត្រង់ចំណុចនេះបានន័យថា4ប្រការហ្នឹងគឺមានបញ្ហាឬក៏មានកិច្ចការតាក់ទងនឹងអល់ឡោះហើយមានកិច្ចការតាក់ទងនឹងទង្វើរបស់យើងបានសេចក្តីថារាល់ទង្វើដែលកើតមានឡើងដែលយើងធ្វើទាំងអស់ទាំងពាក្យសម្ដីទាំងអ្វីដែលយើងធ្វើអ្វីដែលយើងអត់បានធ្វើអ្វីអ្វីទាំងអស់នោះគឺសត្វតែអល់ឡោះបានដឹងអល់ឡោះបានកត់ត្រាហើយអ្វីៗទាំងអស់កើតឡើងដោយការចង់របស់ Allah Subhanahu Wa Ta'ala ហើយនឹង Allah Subhanahu Wa Ta'ala ជាអ្នកបង្កើតឲ្យកើតមានឡើងពីព្រោះបើសិនជាគាត់មិនចង់មិនអាចកើតមានឡើងបានទេប្រសិនបើគាត់មិនបង្កើតមិនអាចកើតមានបានឡើងមិនកើតមិនអាចកើតមានឡើងបានទេជួន Allah Subhanahu Wa Ta'ala បានបញ្ជាក់នៅក្នុងគម្ពីរអាកុរអានថា liman sha'a minkum ay yastaqim وما تشاؤون الا ان يشاء الله رب العالمين មានន័យថាសម្រាប់អ្នកដែលមានបំណងចង់ដើរលើមាគាដ៏ត្រឹមត្រូវក្នុងចំណោមពួកអ្នកហើយពួកអ្នកមិនអាចមានបំណងអ្វីបានឡើយលើកលែងតែប្រការនោះជាចេតនាចង់របស់អល់ឡោះម្ចាស់នៃពិភពទាំងឡាយចឹងអល់ឡោះសាតាបញ្ជាក់នៅក្នុងអាយ៉ាត់នេះថាអ្នកណាចង់បានអីអាចកើតទៅរួចលុះត្រាតែអល់ឡោះសាតាចង់ឲ្យកើត
នៅអាយ៉ាតមួយផ្សេងទៀតអល់ឡោះស៊ុបហានតាឡាបានមានបន្ទោសថាវ៉ាឡៅឆាអល់ឡោហ៊ុមកតាតាលូវ៉ាឡាគិនណល់ឡោហាយ៉ាហ្វាលូម៉ាយូរីតមានន័យថាប្រសិនបើអល់ឡោះមានចេតនាចង់ពួកគេមិនច្បាំងគ្នានោះទេក៏ប៉ុន្តែអល់ឡោះធ្វើអ្វីមួយតាមអ្វីដែលទ្រង់មានចេតនាចង់អញ្ចឹងនៅក្នុងអាយ៉ាតនេះអល់ឡោះស៊ុបហានតាឡាបានបញ្ជាក់ថាអ្វីៗដែលកើតមានឡើងការច្បាំងគ្នាក៏ដោយការនៅមានសុខសន្តិភាពឬក៏អ្វីៗទាំងអស់នោះគឺកើតឡើងដោយការចង់របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានៅក្នុងអាយ៉ាតមួយផ្សេងទៀតអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានមានបន្ទូលថាវ៉ាឡូឆាអល់ឡោហ៊ូម៉ាហ្វាលូហ្វាដរហ៊ុមវ៉ាម៉ាយ៉ាហ្វតារូនមានន័យថាហើយប្រសិនបើអល់ឡោះមានចេតនាគឺពួកគេមិនធ្វើកិច្ចការនោះឡើយដូច្នេះចូលអ្នកបណ្ដាលបណ្ដោយពួកគេនឹងអ្វីដែលពួកគេប្រឌិតឡើងនោះចុះជាងអាយាទទាំងនេះសុទ្ធតែបញ្ជាក់ថាអ្វីៗទាំងអស់គឺកើតឡើងក្រោមការចង់របស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡានៅក្នុងអាយាទមួយផ្សេងទៀតអល់ឡោះស៊ុបហានាតាឡាបានបញ្ជាក់ថាបងឡោហ៊ូខលកកុំវ៉ាម៉ាតាម៉ាលូនមានន័យថាអល់ឡោះបង្កើតពួកអ្នកនឹងអ្វីដែលពួកអ្នកបានប្រព្រឹត្តអញ្ចឹងបានន័យថាអ្វីអ្វីយើងគឺជាអ្នកដែលអល់ឡោះបង្កើតហើយទង្វើរបស់យើងកាយវិការរបស់យើងនឹងអ្វីៗទាំងអស់គឺសុទ្ធតែជាស្ថិតក្រោមការបង្កើតរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាអញ្ចឹង4ប្រការនេះសង្ឃឹមថាបងប្អូនទាំងអស់គ្នាយល់ច្បាស់ហើយប្រសិនបើយល់ច្បាស់ហើយសង្ឃឹមថាយើងនឹងមិនវង្វេងដាច់ខាតនៅក្នុងរឿងអ៊ីម៉ានជាមួយនឹងកដហើយនឹងកដក៏ប៉ុន្តែជាមួយនេះគ្នានោះដែរបានន័យថាយើងក៏ជឿថាយើងទាំងអស់គ្នាមានចម្រិតអញ្ចឹងនៅត្រង់ចំណុចនេះដោយសារមានការបកស្រាយវែងឆ្ងាយតទៅទៀតអញ្ចឹងលឹងសុំថ្ងៃនេះសុំស្លេះត្រង់នេះចុះហើយតកតោនឹងតើមនុស្សយើងមានចម្រិតឬក៏គ្មានចម្រិតយើងនឹងបកស្រាយនៅក្នុងវគ្គបន្តទៅទៀតអញ្ចឹងនៅក្នុងថ្ងៃនេះយើងសុំស្លេះត្រង់នេះចុះហើយបើការបកស្រាយនេះប្រសិនបើមានខ្មោចឆ្កួងឬក៏លើសលួសត្រង់ណាសូមមេត្តាមអាហ្វសារិបុមអាហ្វហើយនឹងសូមទូអាបយកអល់ឡោះស៊ុបហានាតាឡាសូមយកអល់ឡោះស៊ុបហានាតាឡាឲ្យយើងបានសាឡាមរ៉ះម៉ាត់បារកាត់និងអាហ្វៀតទាំងក្នុងទុនយ៉ានេះនិងក្នុងថ្ងៃអាខិរ៉ាត់វ៉អាខិរូដាអ្វាណាអានិលហាំឌូលីឡាហិរ៉ាប់បិលអាឡាមីន